សួស្តីអ្នកនរនេះអឺយើងវិលមកជួបគ្នាជាថ្មីទៀតតកតងជាមួយនឹងវីដេអូដែនម៉ាញេទិកណាអឺយើងចូលដល់លំហាត់ទី30អឺតកតងនៅចរន្តត្រង់ដដែលទេណាអូខេរៀងច្រើនបន្តិចទៅចរន្តត្រង់អូខេដើម្បីឲ្យអឺអ្នកដែលគាត់ធ្វើលំហាត់ណាមិនសូវចាំរូបមន្តហ្នឹងឲ្យគាត់ធ្វើអាហ្នឹងឲ្យបានច្រើនណាអូខេធ្វើហ្នឹងបានច្រើនដើម្បីឲ្យគាត់ចាំរូបមន្តខ្ញុំនឹងព្យាយាមរកលំហាត់តូចតូចតូចដើម្បីដាក់ឲ្យអ្នកដែលគាត់ណាអូខេមិនសូវនឹងចាំរូបមន្តហ្នឹងគាត់ធ្វើលំហាត់ហ្នឹងច្រំដែលច្រំដែលតាក់តងជាមួយនឹងចរន្តត្រង់ណាអូខេនឹងយូរយូរទៅនឹងចាំដោយខ្លួនឯងហើយមិនចាំបាច់ទន្ទិញណាបខំអីឲ្យវាឆាប់ចាំអីទេណាតោះតកតងជាមួយនឹង30គេថារកដែនម៉ាញេទិករកដែនម៉ាញេទិកស្ថិតនៅចម្ងាយ10 100សំទុះស្ថិតនៅចម្ងាយ110ដេស៊ីម៉ែត្រពីខ្សែចម្លងត្រង់មួយមានចរន្តឆ្លងកាត់110អំពែណាអូខេ110អំពែគឺយើងរកបេដដែលទៀតទេណាអូខេរកបេដដែលទៀតអញ្ចឹងកន្លែងនេះខ្នាតណាអូខេដេស៊ីម៉ែត្រអញ្ចឹងដេស៊ីម៉ែត្រអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ជូបច្រើនជាងខ្នាតវីដេអូមុនតាក់ទងជាមួយនឹងខ្នាតហ្វីតរបស់យើងណាប្រហែលជាដេស៊ីម៉ែត្រនេះធ្លាប់ជូបញាប់ជាងណាប្រហែលជាចាំជាងហ្នឹងគឺតាក់ទងនឹងប្របែកខ្នាតនឹងឲ្យចាំរូបមុនទេកន្លែងហ្នឹងកន្លែងនេះគឺអត់មានអីទេព្រោះយើងអាណាអូខេអំពែហ្នឹងគឺត្រូវហើយរបស់ចរន្តត្រូវហើយអារបស់យើងចម្ងាយគឺយើងបំបែកណាមានន័យថាដេស៊ីម៉ែត្រហើយនឹងម៉ែត្រខុសគ្នា10ដងណាអញ្ចឹងបើទៅជាម៉ែត្រមានន័យថាយើងចែកនឹង10អញ្ចឹងវាបាន11ម៉ែត្រណាអូខេចម្ងាយនេះគឺ11ម៉ែត្រអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងអត់មានអីទៀតទេអ្នកនរនេះណាមានន័យថាដេស៊ីម៉ែត្រតូចជាងចង់បបែកពីតូចទៅធំគឺយើងចែកខុសគ្នាប៉ុន្មានដងចែកប៉ុណ្្នឹងអ្នកទាំងអស់គ្នាចាំកម្មចន្ទើវាចាំកម្មចន្ទើណាខាងឆ្វេងតូចសំទុះខាងស្ដាំតូចជាងខាងឆ្វេងណាខាងស្ដាំតូចជាងខាងឆ្វេងហ្នឹងណាអូខេខាងក្រោមយើងចាំកម្មចន្ទើអានេះនេះនេះអីអីណាខុសគ្នាប្រមាណណាគេចូលដល់ពហុគុណាណាត្រូវខុសគ្នាម្ដងមើលអាកម្មចន្ទើហ្នឹងណាតើយើងចាំអាហ្នឹងអូខេណាគេអត់បែកឲ្យយើងទេហ្នឹងយើងត្រូវចាំតោះអញ្ចឹងគឺអត់មានអីទេគឺយើងអាចណាអូខេគុណទូទាត់តែម្ដងអញ្ចឹងយើងដាក់អូខេដំណោះស្រាយអូខេណារកអីគេរក3ណាតាមរូបមន្តអីគេអ្នកនរនេះរូបមន្តរបស់យើង3ស្មើ1 0 i លើអីគេ2 hi a ដដែលទេ
បន្តមកទៀតបំរាប់1 0គឺដដែលមែន4ផៃគុណនឹង10ស្វ័យគុណដក7 SI ខ្ញុំដាក់ខ្នាតស្តង់ដាគឺខ្លីអាយរបស់យើងមែនអាយអាយរបស់យើងគឺ110អំពែដេរបស់យើងមែនដេរអឺសំទុះខ្ញុំតាំងអាណាមិនតាំងដេរទេអ្នកតាំងដេរក៏តាំងទៅក៏អីទេខ្ញុំតាំងអាកន្លែងហ្នឹងគឺ110ដេស៊ីម៉ែត្រអញ្ចឹងវាស្មើនឹងម៉ាន11ម៉ែត្រណាគេត្រូវ11ម៉ែត្រអញ្ចឹងយើងមើលប្របែកខ្នាតត្រូវអស់ហើយអញ្ចឹងអត់មានអីទេតោះយើងទៅគុណលេខតែម្ដងអញ្ចឹងយើងបាន3ណាស្មើ4ផៃគុណនឹង10ស្វ័យគុណដក7គុណនឹងអាយរបស់យើងវាប្រហែល110អូខេ110ចែកនឹងប្រហែលចែកនឹង2ផៃ2ផៃគុណនឹងអារបស់យើង11ណាអូខេអញ្ចឹង11ខ្ញុំកាត់11ឥឡូវខ្ញុំស៊ីសង0នេះជាមួយនេះឲ្យហើយតែម្ដងណាអូខេអា0នេះខ្ញុំកាត់ជាមួយស្វ័យគុណណាអូខេមានន័យថាកាត់ដូចបឋយើងលេខ7វាទៅជាលេខ6ណាអូខេលេខ7វាទៅជាលេខ6កន្លែងហ្នឹងអូខេណាកាត់ចោលជាមួយស្វ័យគុណមកហើយផៃផៃនេះយើងកាត់វាចោលផៃកាត់ចោល11ណា11នេះកាត់ចោលអានេះកុំភ្លេចអ្នកនរនេះណាយកច្រឡំគឺសល់ដក6អ្នកនរកន្លែងសល់ដក6ខ្ញុំសេឲ្យហើយណាអញ្ចឹង4និង2 4និង2វាសល់2ណាអូខេអញ្ចឹងស្វ័យគុណរបស់យើងណាអូខេអញ្ចឹងអានេះបើមើលគោលមានកន្លែងណាមានបញ្ហាអីអូខេអត់អីទេ110អញ្ចឹងបីរបស់យើងនឹងគឺសល់2គុណនឹង10ស្វ័យគុណដក6តេស្លាណាអូខេអញ្ចឹងដូចនេះ B ស្មើ2គុណនឹង10ស្វ័យគុណដក6តេស្លាណាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេអូខេអញ្ចឹងវីដេអូរបស់យើងគឺចប់តែប៉ុណ្ណឹងទេណាអូខេនៅលំហាត់ងាយៗទេអ្នកនរនេះអាចធ្វើសារចុះសារឡើងទៅលំហាត់ដែរដែរហ្នឹងណាអូខេអ្នកនរនេះអាចធ្វើមុនខ្ញុំបានមិនចាំបាច់មើលចម្លើយក៏បានដែរណាអ្នកនរនេះធ្វើមុនទៅហើយចាំផ្ទៀងចម្លើយក្រោយក៏បានមិនជាបញ្ហាអីទេណាអូខេសំខាន់បងខ្លះគាត់នៅគុណលេខហ្នឹងរៀងស្ទាក់ស្ទើរណាអញ្ចឹងរៀងស្ទាក់ស្ទើរយើងអាចអនុវត្តគុណចែកណាអូខេជម្រាបលាអ្នកទាំងអស់គ្នាណាជូនពរឲ្យសុខភាពល្អ